មិត្តភាពអន្តរជាតិរវាងកម្ពុជាថៃទឹកទី1 round 1 ចូលហើយឡែមអរគុណដល់អឺ Duvi International អាគេហៅថាសាកលវិទ្យាល័យអន្តរជាតិ Duvi ឧបត្ថម្ភដល់កីឡាករកែវរំចង់អាដែលបានចូលរួមលើកស្ទួយដែរគាំទ្រកែវរំចង់អា Duvi គឺជាសាកលវិទ្យាល័យអន្តរជាតិនៅអាខេត្តបាត់ដំបង បាទបាត់ដំបង ដែលបានឧបត្ថម្ភកែវរំចង់តែម្ដងអរគុណដល់ហាងកាត់ដេរបណ្ឌិតនារីឧបត្ថម្ភកែវរំចង់100ដុល្លារសហរដ្ឋអាមេរិក បាទមានអ្នកឧបត្ថម្ភជាបន្តបន្តសម្រាប់កីឡាករកែរំចង់ កែវរំចង់ឲ្យតែបាយមិនសូវអត់ទេ បាទសូវអត់ទេ អត់តែអ្នកថាបាយទេមិនសូវបានហេមិនសោច គេ គេត្រូវ ត្រូវយកកាប់ពិតមកនិយាយលេង ចាប់ពិតមកទេបាទអ្នកទាំងពីរមិនត្រូវការពិន្ទុទេដូចបានជម្រាបជូនអញ្ចឹង បាទ ហើយជូនរូបភាពនេះទៅបងបងនគរបាលអន្តរប្រវេសន៍នៅច្រកបាយបែតហើយនឹងច្រកកម្ពុជាអន្តរជាតិទាំងអស់ បាទ ពិសេសកងនគរបាលអន្តរប្រវេសន៍គេ Immigration Police នោះ បាទ ជាពិសេសផ្ញើជូនទៅបងខាងគ្រប់គ្រងអន្តរប្រវេសន៍នៃច្រកបាយបែតទាំងអស់គ្នាទស្សនាផងបាទ បាទទស្សនាការប្រកួតការរំចង់ រំចង់បាត់ដំបង បាត់ដំបង បាត់ដំបងថ្ងៃនេះហាក់បីដូចជាអារម្មណ៍របស់ទស្សនិកជនដឹងលទ្ធផលមុនទៅហើយ បាទ ហើយយើងមិនដឹងមិនទៅការប្រកួតបាត់កំផលទៅហើយ បាទបាទកំផល តាមរបស់ទីលេកទីលេកលេងជើងឆ្វេងរំចង់វត្តស្ដាមដូចខ្ញុំទឹកចិត្តជាកីឡាករវាយម្ដាយមកកាយបែកឈាមគ្រាន់តែជាការរាប់អានគ្នាតែប៉ុណ្្នឹងឯង អា អត់អីគឺក្បាលស្វាគមន៍សាជាថ្មី បាទមិនដែលជួបគ្នាទេកីឡាករទាំងពីរ ចាំតាមហើយរំចង់ដាក់ចូលទីលេកគីឡូដៃឆ្វេងដើម្បីថារំចង់ខ្លាំងណាទីលេកសំសាកម្ដងមើលដើម្បីថារឿងក៏កែរំចង់ឈ្នះដែរ បាទ រាទីលេកមិនធ្វើប្រហែលទេបើទីលេកនេះតែប្រហែលទេដូច ដូចគ្នា ជុំបាល់ថៃដូចគ្នា បាទ អាអទឹកចិត្តកីឡាករគឺចេះឲ្យតែជួបអ្នកខ្លាំងគឺមានអារម្មណ៍ថាចង់វាយជាមួយអ្នកខ្លាំង ចង់វាយ បាទអ្នកខ្លាំងណាអស់អារម្មណ៍លីហ្មង បាទដឹងវាយហើយដឹងឈ្នះហើយ ដូចគ្នាជាមួយអ្នកអត្ថាធិប្បាយអញ្ចឹងឲ្យតែប៉ះអ្នកខ្លាំងអ្នកអត្ថាធិប្បាយមិនសន្សំសំចៃកម្លាំងទេ បាទ បាទលុយកាក់ចំកាត់ក្រោយ គាត់ជើងស្ដាំរបស់ធីលេកអេអូយមួយយ៉ាងមួយទៀតអូធីលេកលូកជើងបីថារំចង់បាត់ដំបងខ្លាំងជាងរំចង់ស្វាយរៀងហ៎រំចង់ស្វាយរៀងកាជារៀងរាប់រំចង់បាត់ដំបងវាយសុទ្ធដំបង វាយ បាទអ្នកប្រដាល់មកពីភ្នំទ្របលេខ8ព្រះវិហារអ្នករំចង់នេះហើយអាចចូលរបស់រំចង់សោយឆ្វេង អូយឆ្វេង ต็มเต็มពេញពេញតែម្ដងលោជើរបស់ធីលេក បាទហើយរំចង់មង្គលក្រហមមង្គលខៀវធីលេកពិថាក់មឿងកានកីឡាករព្រះរាជាណាចក្រថៃក្លែមដល់គុណដល់ខារ៉ាបាល់កំពុងថ្មីវែងហើយស្លីមបាទចាយរង្វាន់យ៉ាងច្រើនសន្ធឹកសន្ធាប់ម៉ូតូ5 500គ្រឿងលុយសុទ្ធ1លានរង្វាន់នៅខារ៉ាបាល់រាប់លានកំប៉ុងខារ៉ាបាល់អ្នកតស៊ូដ៏អស្ចារ្យស្ដាំម្ដាយការរំចង់ថែមឆ្វេងមួយទៀតការរំចង់ថ្ងៃនេះពិន្ទុមិនសំខាន់សំខាន់ជ័យជំនះថ្ងៃនេះពិន្ទុគ្រប់ហើយការរំចង់ចាញ់ក៏ឡើងឈ្នះក៏ឡើង អាទីលេកភីតាមឿងកានក៏ដូចគ្នាដែរខណៈនេះគឺរារឿងលក្ខឆំបឆាយកំពុងឈរលេខ1នៅក្នុងអ៊ូថៃបាទតបបញ្ជូនស្ដាំថែមស្ដាំម្ដាយរបស់បង្គោលក្រហមកៅរំចង់បាទទាត់ឆ្វេងមួយជើងរំចង់អត់ទាត់ស្ដាំពីធីលេកការរំចង់ធាក់ឆ្វេងធីលេកឆ្វេងមករបស់រំចង់ បាទហើយតតស្ដាំពីធីឡាក់ឆ្វេងថែមស្ដាំកែងរបស់កែរំចង់បាទឌឺគ្នាមែនតើបាទឃុំជាប់ពីរំចង់តទៀតតតឆ្វេងមួយជើងរំចង់តតស្ដាំខុសមួយដៃថែមមួយដៃឆ្វេងរបស់កែរំចង់អូហូយទុកទងរបស់ធីឡាក់អត់ចូលទេកែងឆ្វេងធីឡាក់ ទាត់ស្ដាំមួយជើងធីលេកភីថាក់មឿងកានទាត់ស្ដាំពេលរំចោលអាកំពុងតែអាប្រយ័ត្នរៀងខ្លួនមិនចង់ឲ្យបាយមិនចង់ឲ្យស្លាប់ទេដោយសារកីឡាករទាំងពីរសុទ្ធតែមានឈ្មោះចូលវគ្គបន្តដូចគ្នាអូហូយ 1 មួយ 3 ឥឡូវនេះរាប់ទៅហើយធីលេក 5 5 6 6 7 7 8 8អា ចា យ៉ាចេះ ប្រកួតបន្តទៀត បាទតទៀត សូមសម្លេងអរកម្លាំងមួយទៀតមក រំចង់វាយឲ្យធីលេករាប់មួយហើយវែងកែងអោបគ្នា ជង្គង់ឆ្វេងកៃស្ដាំរបស់រំចង់ឆ្វេងថែមស្ដាំរបស់រំចង់ឆ្វេងម្ដាយរំចង់ថែមស្ដាំមួយទៀតកែងឆ្វេងរំចង់ឆ្វេងម្ដាយទាត់ឆ្វេងសងវិញទីលេកធាក់ឆ្វេងជង្គង់ហក់ទីលេករំចង់អាមេហើយឆ្វេងម្ដាយថែមស្ដាំមួយទៀតរំចង់ស្ដាំម្ដាយចលោស្ដាំម្ដាយទៀតរំចង់ចាប់ដល់ On 3 round 3ទឹកទី3ការបាយអ្នកតស៊ូដ៏អស្ចារ្យកែរំចង់ឬការប្រកួតដើម្បីតែអ្នកគ្រប់គ្រងរបស់ខ្លួនតែប៉ុណ្្នឹងហើយទោះបីជាដឹងខ្លួនថាមិនត្រូវការពិន្ទុសម្រាប់ការប្រកួតនៅវគ្គពាក់កណ្ដាលផ្នែកប្រាក៏ដោយតែប្រាក់5000ដុល្លារនឹងខ្លាយទៅជារបស់អ្នកណាការរំចង់ឬក៏រ៉ាឬលោកលោកប៉ាឆៃលោកសូពីឬក៏ធីលេគាត់ជួយអូយ៉ាអេនេះភាសាអង់គ្លេសហៅថា unbelievable ជួយជឿដល់សោះអាចូលរបស់រំចង់អ្នកការចលោដូចគ្នាយេហេជួយមិនដែរបាទរំចង់បាយដល់មកសប្តាហ៍មកវិញមានស្នាមសាក់ដៃចូលរៀនរំចង់បាទកាត់សក់មួយថ្មីផងនេះចលោជួយដល់ជួយមួយទៀតវត្តមកជើរបស់ធីលេបរំចង់សើស្នាមមិនដែរអោបជប់អ្នកប្រដាល់បាទរបស់ខេត្តបាត់ដំបងអោបជង្គង់ធីលេបគ្រីកកមកដែររំចង់ទៀតមួយកែមួយលើលេងស្រាប់អូយអូយលេងពេញណាស់ បាទចាក់ចាក់ពេញពេញ បាទអារំចង់មកដួលក៏ប្រកួតហើយ អូយ ដល់ការប្រកួតទៀតបាទរៀបចំការចូលមានអាការរបស់ធីលេកឬក៏រ៉ាឬក៏រំចង់បាទធីលេកនេះក៏មានមហិច្ឆតាដូចគ្នាតែសុំជប់ការរំចង់យូរហើយ បាទថា អូជើងដែរហើយដៃគូប្រកួតមកកណ្ដាលមកសម្លាញ់បាយគ្នាជាសងពីកបាលទៅដៃទៅ បាទ ជើង ទៅដៃទៅជើងតាក់ខ្សែ កណ្ដាលសងមានបាយតាក់ខ្សែពុំមកហើយក៏ភ្លេចការបាយមានរង្វាន់ម៉ូតូ500គ្រឿងលុយសុទ្ធ1លានរង្វាន់1លានរង្វាន់ឯណោះ បាទ ការបាយអ្នកតស៊ូដ៏អស្ចារ្យគីឡូឆ្វេងដល់ឯនេះអាយ៉ាហាដៃឆ្វេងឲ្យចូលស្ដាំមួយទៀតអាវាយដល់ឆ្វេងស្ដាំរបស់រំចង់សើឆ្វេងម្ដាយគាត់ជើរបស់ធីលេតបាទធីលេតប៉ះរំចង់ល្អម្នាក់ថ្ងៃនេះ បាទគាត់ទៅសារកីឡាករទាំងពីរមិនដឹងខ្លួនថាឡើងក៏ដោយតែវាយល្អមែនទេ វិញចិត្តហើយថ្ងៃនេះធ្វើម៉េចបានប្រេតពេលដៃបើកន្លែងបានប្រេតពេលដៃទេដើម្បីបានប្រេតបានប្រេតពេលដៃ បាទតែបានហើយ គាត់ឆ្វេងរបស់រំចង់ទស្សនិកជនឆ្លងប្រេតពេលដៃមិនទេដើម្បីប្រេតពេលដៃមិនទេដល់បានលុយ បាទអូយ បាទស្នាមក្បាលរបស់អូយ មង្គលក្រហមកែរំចង់មង្គលខៀវធីលេភីថាឡាមនៅគុណដល់ខារ៉ាបាវអ្នកតស៊ូដ៏អស្ចារ្យចែករង្វាន់ច្រើនសន្ធឹកសន្ធាប់កុំភ្លេចពិនិត្យមើលនៅក្នុងការគាស់មិនមែនគាស់ទេបាទគឺថាស្វែងរករង្វាន់នៅកំប៉ុងរបស់ខារ៉ាបាវម៉ូតូយ៉ាម៉ាហាវីណូដល់ទៅ500គ្រឿងនិងទឹកប្រាក់សុទ្ធជាច្រើនលានរង្វាន់កែងស្ដាំរបស់ទីលេខបាទធាក់ឆ្វេងរបស់ទីលេខពិថាក់មឿងកានរំចង់ដើរចូលរំចង់រំចង់ធាក់ឆ្វេងធាក់ឆ្វេងសងវិញធាក់ឆ្វេងពីរំចង់ទាត់ឆ្វេងកាប់ចានថតពីទីលេខទាត់ជើងក្រោមដល់កែរំចង់បាទធាក់ឆ្វេងទីលេខពិថាក់បាទទាត់ស្ដាំមួយជើងទាត់ឆ្វេងសងថែមស្ដាំម្ដាយកែរំចង់ធាក់ស្ដាំរំចង់បាទរំចង់ថយឆ្វេងម្ដាយរបស់ធីលេកទាត់ឆ្វេងធីលេកឆ្វេងម្ដាយថែមឆ្វេងមួយទៀតការរំចង់ឆ្វេងស្ដាំថែមឆ្វេងមិនមិនល្អណាស់ស្ដាំម្ដាយទៀតការរំចង់ធីលេកជាយាមប្រាកែងបាទទាត់ឆ្វេងមកជើងអូយមកជើងស្ដាំកែងស្ដាំសងវិញធីលេកជង្គង់ឆ្វេងរបស់ការរំចង់កែងឆ្វេងស្ដាំម្ដាយថែមឆ្វេងមួយទៅ បតង ក 1 ញ្ញាកដាសម្រុកសិន 3 4 4 5 6 7 8 8រាប់2ដងហើយ ប្រកួតបន្តទៀត សូមសម្លេងហៅអស់គ្នាមួយទៀតមក ហើយរូបភាពនេះជូនទៅអូនរ៉ាម៉ង់បងបាទលោករ៉ាម៉ង់ក៏បងទស្សនា អូយ វាយដល់ការប្រកួតបន្តកែរំចងបង្គោលក្រហមអ្នកប្រដាល់មកពីទីពីរយប់ខេត្តបាត់ដំបង បាទ បណ្ដាក្លឹបរបស់គេនេះមកពីភ្នំទ្របព្រះវិហារ ព្រះវិហារ តែព្រះវិហារនេះណាមកស្គាល់កែរំចង បាទ អីអើយបាទទីឡុកបកកាយមួយសិនបាទស៊ូទៀតក្តាប់ដៃរំចងមួយជួយរបស់រំចងទៀតអើអត់អីប្រចាំកាត់ក្តីកុំឲ្យអ្នកអត្ថាធិប្បាយឈឺក្បាល បាទ បើចឹងណាសួរចូលសួរឡើងសួរចូលសួរឡើងវិញដាក់ក្បាលឡើយបាទខ្ញុំចង់កាត់ក្តីឲ្យចប់ដល់ខ្ញុំនិយាយស្រួលបងអានេះអង្គចង់ចាំគេគេរ៉ាសេវទៅហើយ round រៃប្រកទៅហើយ បាទបង្គោលក្រហមរំចង់តតស្ដាំមួយជើងបង្គោលខៀវទីលេខពីថាក់តឆ្វេងរំចង់រំចង់ងក់ក្បាលឌឺដល់ទីលេខ ព្រោះកីឡាករគឺបាយមិនសូវល្អប្រហែលគាត់កាន់ឌឺគ្នាហ្នឹងហើយ ឌឺគ្នាហ្នឹងហើយ វាខុសពីអ្នកអត្ថាធិប្បាយទេវាដល់សំខាន់សោកសៀតទៀតសម្ដីហ្នឹងឯងអញ្ចឹងមកសូមអធិស្ឋានពីទូរទស្សនិកជនមកពេលខ្លះស្រែកខ្លាំងជាងអ្នកបាយទៀត បាទបាទតែស្និកជននៅទីនេះហូរខ្លាំងជាងពួកខ្ញុំ អូហូរខ្លាំងហើយមានបន្ទប់កញ្ចក់បិទម៉ាស៊ីនយ៉ាហ្នឹងទៅស្លាយតាមគេមក អូបាទ ព្រោះរ៉ានេះសាយផ្ទាល់ណាស់ប្រិមិត្ត បាទ សាយផ្ទាល់មិនមែនកាត់តទេតែនិយាយទៅទៅហើយ អត់វាមកវិញទេ និយាយទៅទៅហើយមកតំហឹងយុវជនហ្មង បាទដល់ទៀតមិនដែរបាទទឹកទី5ហើយទឹកចុងក្រោយ ហើយចុងក្រោយមួយជើង អូហូឌឺ សូមសម្លេងហៅមួយទៀតមក រំចង់ សប្បាយចិត្តដែរ រំចង់ចង់ប្រាក្បាច់តែស៊ីរ៉ារឿងថ្ងៃមុន ហើយបាច់លេអែបាទអូយប្រេកមីតាមហើយបាទមកវាយវិញអូមិនមករំទេចាំបានប្រេមេដៃចាំបានប្រេមេដៃវាហើយ បាទ មួយជើងឆ្វេងទីលេខរំចង់វត្តជើងស្ដាំមកទីសងមួយជើងរបស់រំចង់ បាទ នេះរំចង់មែនមែនណា រំចង់មែនមែនផលិតទេណា មែនផលិតទេហើយក៏មែនការខ្លួនដែររំចង់សុទ្ធតែមក បាទ អរទៀតអេជង្គង់រំចង់កែបបទៅអើយបាទជង្គង់ទីលេខ នេះទេការរំចង់ឌឺបាទបាទជាយាមប្រាក្បាច់ពិសេសហើយការរំចង់ស្ដាប់ដៃអាយ៉ាកីឡាករទាំងពីរគេថាបាយគេថាសបាយសបាយបាទអាមែនមែនសំដៃនេះពុកតយមែនណាកែង អាយ៉ាអាយ៉ាអាយ៉ា បាទលោកកញ្ញាកណាពិតជា ដាច់ខ្ងាដល់យ៉ាងនេះ បាទចុងទឹកទី5ហើយ យ៉ាចាប់តាំងហើយសារតែប្រហែលវិនាទីចុងក្រោយទេ បាទ បងប្អូនសូមសម្លេងហៅមួយទៀតដើម្បីកីឡាករធ្វើការប្រកួតជាបន្ត បាទទីដែកការរំចង់ចាប់ទឹក បង្គោលក្រហមកីឡាករកែរំចង់ទទួលជ័យជំនះលើកីឡាករបង្គោលខៀវ របស់យើងហើយគឺតែបៃតងអ៊ីស៊ីតាន់ជាផលិតផលផលិតចេញពីស្លឹកតែពិតៗនិងក្រូចឆ្មាទឹកឃ្មុំមានរសជាតិឈ្ងុយឆ្ងាញ់សម្បូរទៅដោយវីតាមីន C B6 បំបត្តិការស្រេកទឹកធ្វើឲ្យត្រជាក់ក្នុងខ្លួនជួយទប់ស្កាត់ជំងឺមហារីកនិងជំងឺលើសឈាមជួយបំបត្តិជាតិខ្លាញ់នៅក្នុងខ្លួននិងធ្វើឲ្យខួរក្បាលឆ្លាតវៃទិញអ៊ីស៊ីតាន់និងយិនយិនថ្ងៃនេះសូមកុំភ្លេចមើលនៅក្នុងគម្របដបលោកអ្នកនឹងឈ្នះរង្វាន់ដ៏ច្រើនសន្ធឹកសន្ធាប់ដូចជាម៉ូតូ100គ្រឿងទូរស័ព្ទដៃ iPhone ជាច្រើនគ្រឿងនិងលុយសុទ្ធជាច្រើនរង្វាន់ពិសាតែអ៊ីស៊ីតាន់ឈ្ងុយឆ្ងាញ់ត្រជាក់ពិតបាទ ឥឡូវមកសងវិញវិញ អ្នកឧបត្ថម្ភ កីឡាករក្រហម ចិ ចិន ន សារាយ សារាយហើយនឹងយិនយិន បាទចិនសារាយខ្ពស់ចំនួនវាបន្តិចហើយពីព្រោះអាយ៉ាមកដៃរបស់លោកជាសោកចំលើកជង្គង់វាយចំទៅដល់ពោះទៀតយ៉ាងណាយ៉ាងណាពីសុភាពបានដបែកតោះ ហើយក៏ស្វាគមន៍អ្នកដែលកំពុងតែទស្សនាតាមទូទស្សន៍ បាទ អ្នកទស្សនាតាមប្រព័ន្ធ Netflix Like Facebook នៅគ្រប់បណ្ដាញសង្គមទាំងអស់ បាទ បាទសូម ឥឡូវ ស្វាគមន៍ នេះមើលតាម Facebook ហើយ live ទៀតហេលយបច្ចេកវិទ្យាជឿនលឿនរបស់យើងគឺថាល្អមែន ដូចត្រាវុធនិយាយចឹងថាពិភពលោកកាន់តែរំកិលទៀតទៅរំកិលទៅ បាទបាទជើងរបស់កីឡាក្រហម ជឹមសរាយជឹមសរាយនេះ19ដងឈ្នះ13ដងបាទបាទចាញ់6បាទ អ្នកបដាលនៅខែកណ្ដាលហ្នឹងហើយ បាទនួនគៀវិញ65ដងឈ្នះ40ដងបាទការប្រកួតនេះគឺចូលមួយដៃរបស់នួនគៀប្រេះខ្វាច់បានតែខៅឆ្នាំរបស់ជើងរបស់ជឹមសរាយលូកចូលពីរជង្គង់ដៃទៅមកដៃទៅលើនួនគៀនេះបាទទៀតជើងរបស់នួនគៀជើងរបស់សរាយវាយកាត់ធ្វើរង្គើមេឃប៉ុន្តែមិនរង្គើរបស់កីឡាករនួនគៀទៀតជើងរបស់ជឹមសរាយទៀតលូកម្ដាយចូលទៅលើកីឡាករនួនគៀ2 3ដៃហើយអត់អីទេនួនគៀអាចទ្រាំបានតទៅទៀតយកទៀតអាយ៉ាងម៉េចមួយដៃរបស់នួនគៀដែរលោកពីដៃរបស់កីឡាករជឹមសរាយវាយទៅលើនួនគៀពី3ដៃអេសុភាពទាញមកកណ្ដាលសំវិញថ្មី តោះសម្បូរដោយវីតាមីន B12 និង B6 ជំនួយខួរក្បាលជំនួយភ្នែកបើកបរប្រកបដោយសុវត្ថិភាពបំពន់កម្លាំងបានថែមទៀតបងរង្វាន់ម៉ូតូ500គ្រឿងលុយសរុបលានរង្វាន់ជាមួយនឹងខារ៉ាបាវអ្នកតស៊ូដ៏អស្ចារ្យអីយ៉ាដឹកទី2លែងប្រណីហើយអង់គ្លេសគេហៅថា no mercy បាទត្រូវតែវាយហើយវាយមិនប្រណីបាទគូប្រកួតតែយើងភ្លេចខ្លួនគូប្រកួតស៊ីយើងលោកប្រកួតបាទអានេះគេហៅថាបើលេងកុំខឹងបើខឹងកុំលេងចិត្តអ្នកប្រយុទ្ធមិនខ្លាចទេសង្គ្រាមលើសង្វៀនមកចឹងហ៎ បាទ បាទទាំងមួយជើងស្ដាំរបស់បង្គោលក្រហមជឹមសរាយជឹមសរាយបទពិសោធន៍របស់គេ19ដងរីឯកីឡាករបង្គោលខៀវនួនគៀបាទនួនគៀនេះបទពិសោធន៍របស់គេ65ដងឯណោះលោកក្រាបអូយមិនធម្មតាទេបទពិសោធន៍ច្រើនក៏ច្រើនយ៉ាងនេះវេស្ដាំរបស់នួនគៀដប់ដៃនួនគៀដាក់ចូលឆ្វេងរបស់សរាយអោបជង្គង់ឆ្វេងសរាយទៅជាមួយទៀតក្រៀកជាប់ជង្គង់បោកកាច់ទៀតអាយយោជង្គង់ឆ្វេងនួនគៀតាមជង្គង់មួយណាកណាធ្វើមិនទេបំបាយឬមិនបំបាយបំបាយមែនថៃខោតាមខោអាបាយបន្តទៀតនួនគៀថ្ងៃដឹងរៀងតូចបន្តិចមិនមែនកូនចិនទេអ្នកបដាលមកពីខ្សាច់មកពីស្រុកលើកដៃខេត្តកណ្ដាលនេះហើយឯណាច្រឡំតែកូនចិនគាត់ចិនគេថាចិននឹងស្លាយទីប្រហែលទេអោបជាប់តង្គង់នួនគៀនួនគៀគួយជង្គង់ទៀតអាយ៉ាទៅសង្វៀនមិនរតនាញ៉ាយដល់សុំទីបំបាយមួយសិនអេថ្ងៃនេះសង្វៀនមិត្តភាពរបស់យើងពីរគូដាក់ជូនបងប្អូនទស្សនាពិសេសអ្នកដែលនិយមទស្សនាវិស័យកីឡាបដាល់ក្បាច់ខ្មែរបុរាណគេមរតកជាតិរបស់យើងយើងបានដឹងហើយថាក្បាច់ខ្មែរបុរាណគេមរតកជាតិតែមួយគត់គ្មានពីរនៅលើលោកឥឡូវនេះរៀបរដ្ឋាភិបាលកំពុងតែត្រូវបានដាក់គុណខ្មែរបុរាណចូលទីជាសម្បត្តិបេតិកភណ្ឌពិភពលោកក្នុងពេលឆាប់ឆាប់នេះថែមទៀតលោកក្រាបុន បាទ បាទចូលសំជឡូសានវេដៃរបស់ងួនជាឆ្វេងគេដាក់ដៃតតជើងឆ្វេងអារបស់មង្គលក្រហមស្រ័យអោជាប់ជង្គង់ស្រ័យជង្គង់ស្រ័យបាទបរិជង្គង់បានពីជង្គង់ទេបើ4ជង្គង់4បានហើយបានហើយអានេះគេហៅថាជង្គង់ទីគូជង្គង់បន្តបាទជង្គង់ដល់កដាក់ចំនួនឯម្ដង បាទលយ បាទអ្នក បន្តទៅទៀតនៃការប្រកួតនួនគៀខៀវក្រហមជឹមសរាយវាយជើងក្រោមរបស់នួនគៀមកជើងជួនគៀសងទៅវិញមកជង្គង់ចូលប្រឡោះកដៀតខមរបស់នួនគៀនួនគៀសាប់មកវិញជឹមសរាយបុកជង្គង់យកពី3ជង្គង់អុបខ្សែវិញអេសុភាពបាយបាទទៀតលោកជង្គង់មួយជើង ទាន់កែវាយពីរដៃប្រយោប្រយោតក្តៅណាស់ស្រងម្ដាយមកវិញចំសរាយជើងចំសរាយបោះលួនគៀបបោះប្រឡោះឃ្លៀបមកវិញឲ្យអូអូលោកម្ដាយចូលជង្គង់លោកម្ដាយទៀតរបស់លួនគៀទៀតជង្គង់លួនគៀបុកចំសរាយក៏បុកដែរអាយយអរហើយទៀតជើងលោកទៀតម្ដាយពីរហើយវាយម្ដាយចូលទៀតជង្គង់លោកចូលបាទទៀតលោក ទៀតជើងតែងមកហើយរុញចូលទៅលើជើងស្រាយទៀតបាទយកជកង់នួនគេជើងស្រាយលោកជកង់ដែរនួនគេលោកជកង់ដែរអាយអើយសិតតែមុតស្រួយអឺបាទបុកអាវិសុភាពបំបែកទៀតទៀតលោកជើងចូលមួយម្ដាយរបស់នួនគេពីបីដៃលោកចូលចិនសរាយទៀតទៀតបែកដោយវិសុភាពបាទទៀតជើងលោកគេលោកជង្គង់ជើងមួយដៃបាទលោកបាទសាបជង្គង់ឡើងឆ្មេ សត្វល្អិតពេជ្រឬខំអាចទៅទឹកគោខ្យល់បំបត្តិអាការៈឈឺក្បាលផ្ដាសាយបានយ៉ាងឆាប់រហ័សសូមនឹកឃើញដល់ព្រេងកាឡាតាពេផងចូលដល់ទឹកទី4គូប្រកួតបាច់អើយអោបាទអានេះគេហៅថាគ្រឹះមិនរឹងមាំធ្វើឲ្យគូប្រកួតគាត់ជើងដាច់ផ្ងាណាមួយទៀតមួយចូលឆ្វេងរបស់អ្នកបណ្ដុលបាទ19ដងទៀមសរាយខ្លារខិនមានរិទ្ធស្មអូនប្រាប់ហើយវួនជាអ្នកបណ្ដុលអាព្រឹកខ្លារខិនមានរិទ្ធទៅពីហ៎ បាទ ណាមិនចឹងមែនទេនេះតលៃតម្រេងមានរិទ្ធទេវួនជានេះ បាទ តលៃនេះ បាទតម្លៃវា បាទភូមិតលៃយើងនេះណាអោបជង្គង់បាទជង្គង់វួនជាគ្រាបើខ្លារខិនមានរិទ្ធទៅពីខ្លារខិនបាយខ្លារខិនចេញទៅទៅចេញកូនខ្លារខិនហ្នឹងហើយ មួនជាដល់ឆ្វេងមួយទៀតបាទចាប់អោបហើយចាំមើលបច្ចេកទេសជង្គង់ឬក៏យ៉ាងណាមួយសិនអូយជង្គង់ទៀតបំបាយចេញហើយមើលទៅបំបាយមែនថាបំបាយបាយមែនហើយខោការដើរចូលសុំកប់បញ្ជូនសិនសុំតនៃការវិធីប្រកួតមួនជាដល់ឆ្វេងតាមដល់ដៃយ៉ាអានេះគេហៅថាតំមុនឯហនុមានព្រមមួយហ៎ បាទ មិនហនុមានច្រើនភ្នំទេ បាទ បាទអូព្រោះអីហនុមានច្រើនភ្នំមិនកើតតែថាអស់ភ្នំ បាទ អត់មានភ្នំច្រើនចឹងទ្រូមេឃតែម្ដងតទៀតឱកាសដើរចូលរបស់វួនជាហើយជិកចាំមើលជង្គង់កែងកណ្ដាប់ដៃមួយណាទៅមុនស៊ូមកដៃចាប់គ្រៀករបស់វួនជាទឹកទីវួនជង្គង់បាទឡណាស់មង្គលក្រហមកូនជង្គង់កណ្ដាលដៃយកដួលហើយវួនជាដួលហើយដួលហើយដួលហើយទើបឡើងបាយមកបោចម្លាញ់ តែណានេះគេដួលដល់បច្ចេកទេសទេមិនដួលដល់គេវាយទេមួនគេឆ្វេងកណ្ដាប់ដៃទៅជាមួយអាសងមកវិញឆ្វេងទៅឆ្វេងមកទៅសរាយគាត់ជើងថយទៅសិនបាទមួនគេដល់រៀបបទពិសោធន៍វិញណាបងប្អូនមួនគេរៀបបទពិសោធន៍60ជាងដងហើយប៉ាសរាយត្រឹមតែ9ត្រឡប់ដងទេគេបីរតនៈអញ្ញាកណ្ដាលបំបាយសិនបំបាយតទៀតហេវាយវាយស្ដាប់វាយដល់ទៅអូបាទជ្រុះខ្មាញ់ហើយអាអូយតតតតអើ កុសល1 2 ខ្ញុំមិនយល់ហើយអីមិនចឹង 4 ហើយអីមិនចឹង 6 6 7 7 8 បាទ 9 10 9ទៅហើយ10ដល់ហើយណុកទៅហើយ ឈ្នះកីឡាករបង្គោលក្រហម